សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី1ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ទីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះមេដឹកនាំសហភាពអឺរ៉ុបចាត់ទុកប្រទេសរុស្ស៊ីចិននិងសហរដ្ឋអាមេរិកថាជាការគំរាមកំហែងប្រទេសម្ចាស់ជំនួយសន្យាផ្ដល់ប្រាក់30លានដុល្លារដល់តុលាការកាត់ទោសមេដឹកនាំខ្មែរក្រហមដែលគាំទ្រដោយអង្គការសហប្រជាជាតិលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកចាប់ផ្ដើមបេសកកម្មស្ដារទំនាក់ទំនងនៅតំបន់អាស៊ីខាងកើតនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនបញ្ជាមិនឲ្យរដ្ឋមន្ត្រីចំនួន3រូបដែលតំណាងរាជគណៈបកប្រឆាំងគ្រងអញ្ជើញឲ្យចូលទៅបំភ្លឺនៅរដ្ឋសភានោះទេលោកលេងពេងឡុងអ្នកនាំពាក្យរដ្ឋសភាប្រាប់ VOA ថាគាត់ធ្វើបវិការគាត់មិនមកធ្វើការធម្មតាដូច្នេះហើយវាមិនមានតុល្យភាពវិធានការទាំងពីរនេះវាមិនស្មើគ្នាអញ្ចឹងម្នាក់មានសិទ្ធិគិតទៅពីចំណេញខាងយោបាយតែម្នាក់ទៀតនឹងគឺថាចាំតរងអញ្ចឹងទៅវាមិនមានហៅថាសមធម៌សេចក្តីរាយការណ៍អំពីព្រះរាជអាជ្ញាសាឡាឧតូស្នើតុលាការបង្គាប់ឲ្យសកម្មជន3រូបនៃចលនាមេដាធម្មជាតិអនុវត្តទោសដែលនៅសេសសល់នឹងសេចក្តីរាយការណ៍អំពីមន្ត្រីសង្ឃនិងអ្នកវិភាគសង្គមថាការអប់រំនិងវិន័យតឹងរឹងជាការចាំបាច់ដើម្បីថែរក្សាព្រះពុទ្ធសាសនាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណលោកដុលណាថាសប្រធានសហភាពអឺរ៉ុបនិយាយថាប្រទេសចិនរុស្ស៊ីនិងរដ្ឋបាលថ្មីរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដុលណាត្រាំស្ថិតក្នុងការចំណោមការគម្រាមកំហែងដ៏ខ្លាំងដែលសហភាពអឺរ៉ុបកំពុងប្រឈមកំណត់សង្កត់របស់លោកបានកើតមានឡើងនៅក្នុងលិខិតមួយច្បាប់ផ្ញើទៅជូនប្រមុខមេដឹកនាំសហភាពអឺរ៉ុប27រូបមុនពេលសន្និសីទកំពូលនៅថ្ងៃសុក្រនៅក្នុងទីក្រុងម៉ាល់តាលោកតាសប្រធានសហភាពអឺរ៉ុបបានមានប្រសាសន៍ថាការផ្លាស់ប្តូរនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនបានដាក់សហភាពអឺរ៉ុបស្ថិតនៅក្នុងស្ថានភាពដ៏លំបាកមួយដោយរដ្ឋបាលថ្មីរបស់អាមេរិកហាក់ដូចជាធ្វើឲ្យមានការចោទសួរអំពីគោលនយោបាយការបរទេសរបស់អាមេរិករយៈពេល70ឆ្នាំចុងក្រោយនេះលោកប្រធានាធិបតីត្រាំបាននិយាយទទូចពីគោលនយោបាយដែលគិតគូរពីប្រទេសអាមេរិកមុនហើយបានចោទសួរថាតើសមាជិករបស់អង្គការអូតង់រួមវិភាគទានចំណាយត្រឹមត្រូវរបស់ខ្លួនដល់អង្គការនោះដែរឬទេលោកថាសបានលាតត្បាងការការពារប្រទេសរបស់សហភាពអឺរ៉ុបដែលលោកនិយាយថាសហភាពអឺរ៉ុបមិនដែលបានប្រឈមភាពគ្រោះថ្នាក់កាន់តែខ្លាំងឡើងទេហើយថាសហភាពអឺរ៉ុបត្រូវតែក្លាហានរឹងប៉ឹងនិងមានការសាមគ្គីភាពខាងនយោបាយលោកប្រធានសហភាពអឺរ៉ុបបានមានប្រសាសន៍បន្តទៀតថាសហភាពអឺរ៉ុបត្រូវតែងើបឈរឡើងដើម្បីសេចក្តីថ្លៃថ្នូរនៅក្នុងការចរចាជាមួយសហរដ្ឋអាមេរិករុស្ស៊ីចិនឬប្រទេសទួរគីហើយមិនត្រូវចោះចាញ់មនោសញ្ចេតនាខាងប្រជានិយមនឹងការស្អប់ជនបរទេសដែលប្រឆាំងនឹងសមាហរណកម្មរបស់អឺរ៉ុបនោះទេដោយលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំអំពាវនាវឲ្យមានការចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មឡើងវិញដែលជាការល្អសម្រាប់សហរដ្ឋអាមេរិកនោះលោកថាសបានគាំទ្រសហភាពអឺរ៉ុបដើម្បីការពារបរិបទនឹងពាណិជ្ជកម្មរបស់ខ្លួននិងចងចាំថាពាណិជ្ជកម្មសេរីមានន័យថាពាណិជ្ជកម្មត្រឹមត្រូវក្រមប្រទេសផ្ដាល់ចំនួននានាបានសម្រេចអនុម័តផ្ដាល់ថវិកាចំនួនជាង30លានដុល្លារសំទុះ30លានដុល្លារសម្រាប់គាំទ្រដំណើរការកាត់ទោសខ្មែរក្រហមឆ្នាំ2016និងឆ្នាំ2017នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីដែលបានចេញផ្សាយនៅថ្ងៃពុធនេះលោកក្រាញ់តូនីប្រធានការិយាល័យរដ្ឋបាលស្ដីទីនិងលោកក្លូតរូសិនហូអនុប្រធានរដ្ឋបាលនៃសាលាក្តីខ្មែរក្រហមបានថ្លែងតាមខ្លឹមសារដើមថាយើងសូមស្វាគមន៍ចំពោះការអនុម័តលើគម្រោងថវិកាថ្មីនេះនិងសូមអំពាវនាវដល់ទទូចដល់សហគមន៍ម្ចាស់ជំនួយបន្តផ្តល់ជំនួយហិរញ្ញវត្ថុដល់សាលាក្តីខ្មែរក្រហមដើម្បីអនុវត្តឲ្យបានជោគជ័យលើអនាគតការងាររបស់ខ្លួន
កម្រងថវិកាឆ្នាំ 2017 នេះមានទឹកប្រាក់សរុបចំនួន 30 លានដុល្លារក្នុងនោះចំនួន 23,760,000 ជាកម្រងចំណាយសម្រាប់ភាគីអន្តរជាតិនិងចំនួន 6,370,000 ដុល្លារទៀតជាកម្រងចំណាយសម្រាប់ភាគីជាតិកម្រងចំណាយចុងក្រោយនេះបានកើន 7 លានដុល្លារបើប្រៀបធៀបនឹងចំណាយកាលពីឆ្នាំទៅ សាលាក្តីខ្មែរក្រហមដែលចូលរួមដោយអង្គការសហប្រជាជាតិយូយូម្តងប្រឈមមុខនឹងការខ្វះថវិកាហើយនាំឲ្យមានការពន្យារពេលនឹងការខកខានដំណើរការសាលាក្តីការនេះត្រូវគេគិតថាគឺដោយសារមានការចោទប្រកាន់ពីការជាតិចេញផ្នែកនយោបាយនិងអំពើពុករលួយក្នុងដំណើរបំពេញទស្សនកិច្ចលើកទី1របស់លោកទៅកាន់ប្រទេសកូរ៉េខាងត្បូងនិងជប៉ុននៅសប្តាហ៍នេះ លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជេមាទីសត្រូវគេរំពឹងនឹងធ្វើការបញ្ជាក់ឡើងវិញប្រាប់សម្ព័ន្ធមិត្តដែលមានការភ័យខ្លាចដល់ការរិះគន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដល់ប្រទេសនានាដែលបានមិនបង់ប្រាក់ឲ្យបានត្រឹមត្រូវដល់តម្លៃការពារប្រទេសរួមគ្នាលោកដានីយ៉ែលព្រីនស្តុនអ្នកវិភាគខាងសន្តិសុខនៅសាកលវិទ្យាល័យត្រយនៃទីក្រុងស៊ីអ៊ូលបាននិយាយថាខ្ញុំគិតថាភាគីមិន ប្រកាសប្រជាបានត្រូវគេមើលឃើញថាកំពុងធ្វើឲ្យមានអស្ថិរភាពឬកំពុងធ្វើឲ្យមានអស្ថិរភាពយ៉ាងខ្លាំង ជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពី លោកហ៊ុនសែនបញ្ជាមិនឲ្យរដ្ឋមន្ត្រីចំនួន 3 រូបដែលតំណាងរាជគណៈបកប្រឆាំងគ្រងអញ្ជើញឲ្យចូលទៅបំភ្លឺនៅរដ្ឋសភានោះទេ ព្រះរាជអាជ្ញាសាលាឧទ្ធរណ៍ស្នើទូឡាការបង្គាប់ឲ្យសកម្មជន 3 រូបនៃចលនាមេដាធម្មជាតិអនុវត្តទោសដែលនៅសល់មន្ត្រីសង្ឃនិងអ្នកវិភាកសង្គមថាការអប់រំនិងវិន័យតឹងរឹងជាការចាំបាច់ដើម្បីថែរក្សាព្រះពុទ្ធសាសនានិងសេចក្តីរាយការណ៍អំពីក្រុមសៀករីងក្លីងប្រូសនិងឈប់ប្រកបអាជីវកម្មហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពី ការហាមឃាត់ការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកចំនួន90ថ្ងៃអាចមានផលវិបាកមួយរយៈសេចក្តីរាយការណ៍អំពីការដង្ហែក្បួនប្រចាំឆ្នាំប្រឆាំងការពន្លូតកូនទទួលបានការគាំទ្រយ៉ាងខ្លាំងពីរដ្ឋាភិបាលរបស់លោកត្រាំកម្មវិធីកៅអីមិត្តភាពឬ Friendship Bench របស់ស៊ីមបាវេផ្តល់គម្រោងព្យាបាលសុខភាពផ្លូវចិត្តនៅទូទាំងទ្វីបអាហ្វ្រិក និងសេចក្តីរាយការណ៍អំពីសហវិជ្រើនដើម្បីធ្វើការវះកាត់នាំឲ្យជនជាតិអាមេរិកកាំងទៅទទួលការព្យាបាលនៅឯក្រៅប្រទេសលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាមិនឲ្យរដ្ឋមន្ត្រីចំនួន 3 រូបដែលតំណាងរាស្ត្រគណៈបកប្រឆាំងគ្រងអញ្ជើញឲ្យចូលទៅបំភ្លឺនៅក្នុងរដ្ឋសភានោះទេទោះជាយ៉ាងណាលោកសុនឆៃដែលជាតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់លើកឡើងថាតំណាងរាស្ត្របកប្រឆាំងនៅតែមានសិទ្ធិក្នុងការអនុវត្តការងារក្នុងរដ្ឋសភាដោយសារពួកគេមិនបានប្រព្រឹត្តខុសពីច្បាប់ណាមួយឡើយកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលជាប្រធានគណៈកម្មាធិការមួយចំនួននៃរដ្ឋសភាត្រូវនឹងកោះអញ្ជើញរដ្ឋមន្ត្រីចំនួន 3 រូបឲ្យមកបំភ្លឺពីបញ្ហាដែលកំពុងកើតមានក្នុងវិស័យចំនួន3ដែលរដ្ឋមន្ត្រីទាំងនោះកំពុងទទួលខុសត្រូវ ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាមិនឲ្យរដ្ឋមន្ត្រីទាំង 3 រូបនោះចូលទៅបំភ្លឺនៅសភាតាមការគ្រោះអញ្ជើញរបស់គណៈបកប្រឆាំងនោះទេដោយលោកថាបកប្រឆាំងមិនបានគោរពច្បាប់និងមិនបានចូលប្រជុំសភារដ្ឋមន្ត្រីទាំង 3 រូបដែលនឹងត្រូវក្រុមតំណាងរាជបកប្រឆាំងកោះអញ្ជើញរួមមានលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងលោកវិញសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្ម លោកសុនឆៃតំណាងរាស្ត្រនិងជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានថ្លែងក្នុងសន្និសីទមួយនៅស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិកាលពីថ្ងៃអង្គារនេះថានៅពេលដែលរដ្ឋសភាចូលកងវិញក្នុងខែមេសាខាងមុខនេះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលមានទួនាទីក្នុងរដ្ឋសភានិងកោះអញ្ជើញរដ្ឋមន្ត្រីទាំង 3 រូបឲ្យចូលឆ្លើយបំភ្លឺលើបញ្ហាមួយចំនួនលោកសុនឆៃបន្ថែមថាតំណាងរាស្ត្របកប្រឆាំងក្រុងនឹងសួ
លោកសុនឆៃបន្ថែមថាតំណាងរាស្ត្របកប្រឆាំងក៏ក្រុងសួររដ្ឋមន្ត្រីក្រសួងកសិកម្មពាក់ព័ន្ធនឹងទីផ្សារកសិផលរបស់កសិករ
ការដោះស្រាយបញ្ហាចំណាយខ្ពស់ក្នុងការផលិតនិងដំឡៃផលិតផលលក់បានទៀតបញ្ហាខ្វះទឹកសម្រាប់ធ្វើកសិកម្មនិងការនាំចូលជីផ្ដាច់មុខដែលនាំឲ្យប៉ះពាល់ជីវភាពរបស់ប្រជាកសិករជាដើមចំណែកក្រសួងការងារក្រុមតំណាងរាស្ត្រនិងសួរលោករដ្ឋមន្ត្រីអត់សំហេញពីការធានាសុវត្ថិភាពដល់ពលករចំណាក់ស្រុកជាដើមបន្ទាប់ពីគណៈបកប្រឆាំងបានបង្ហាញពីគម្រោងនៃការកោះអញ្ជើញរដ្ឋមន្ត្រីទាំង3រូបនោះបានមួយថ្ងៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃពុធនេះបានប្រាប់ទៅអង្គភាពសារព័ត៌មានក្នុងស្រុកមួយដែលស្និទ្ធនឹងលោកថាលោកមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីទាំង3រូបនោះចូលទៅបំភ្លឺនៅសភាតាមការកោះហៅរបស់គណៈបកប្រឆាំងនោះទេលោកប្រាប់ទៅអង្គភាពព័ត៌មានដែលស្និទ្ធនឹងលោកថាខ្ញុំមិនអនុញ្ញាតឲ្យទៅបំភ្លឺនៅសភាទេអ្នកឯងត្រូវគោរពច្បាប់ជាមុនសិនចូលប្រជុំសភាសិនបើអ្នកឯងមិនគោរពច្បាប់ផងឲ្យគេចូលបំភ្លឺយ៉ាងម៉េចមិនឲ្យទៅទេអ្នកឯងត្រូវគោរពច្បាប់សិនកាលពីថ្ងៃអង្គាររដ្ឋសភាដែលមិនមានវត្តមានគណៈបកប្រឆាំងបានសម្រេចលុបចោលក្រមតិភៀតតិចនិងក្រមតិភៀតច្រើនដែលត្រូវបានបង្កើតឡើងដើម្បីចោទចាររកដំណោះស្រាយនយោបាយក្រុមតំណាងរាជគណៈបកប្រឆាំងដែលមិនបានចូលរួមប្រជុំលើកឡើងថាការសម្រេចនេះធ្វើឡើងដោយមិនត្រឹមត្រូវនិងមិនអាចទទួលយកបានលោកសុនឆៃតំណាងរាជគណៈបកប្រឆាំងនិងជាប្រធានគណៈកម្មាធិការមួយរូបនៃរដ្ឋសភាប្រាប់ VOA នៅរសៀលថ្ងៃពុធនេះថាការអខានមិនចូលរួមប្រជុំសភារបស់ក្រុមតំណាងរាជបកប្រឆាំងកន្លងមកមិនមែនជាទង្វើផ្ទុយនឹងរដ្ឋធម្មនុញ្ញនោះទេលោកបន្តថែមថាតំណាងរាជគណៈបកសង្គ្រោះជាតិនៅតែមានសិទ្ធិកោះអញ្ជើញរដ្ឋមន្ត្រីមកបំភ្លឺពីបញ្ហាផ្សេងផ្សេងដើម្បីធានាថាការអនុវត្តការងាររបស់រដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនមានប្រសិទ្ធភាពការពីម្សិលមិញយើងមិនចូលប្រជុំនោះគឺដោយសារយើងមិនចង់ចូលរួមធ្វើឲ្យសភាទន់ខ្សោយបានទេព្រោះរដ្ឋាភិបាលមានយន្តការក្នុងការបំពេញការងារឲ្យមានប្រសិទ្ធភាពតាមរយៈប្រការ48ហើយមានការកែប្រែឲ្យបាត់បង់សកម្មភាពត្រឹមត្រូវរបស់រដ្ឋាភិបាលយើងមិនអាចចូលរួមបានប៉ុណ្ណោះទេបាទប៉ុន្តែការសួររៀងដល់រដ្ឋមន្ត្រីនឹងជាកាតព្វកិច្ចនាយករដ្ឋមន្ត្រីមានកាតព្វកិច្ចក្នុងការបញ្ជូនរដ្ឋមន្ត្រីឲ្យមកបំភ្លឺលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាប្រាប់ VOA ថារដ្ឋសភាកំពុងពិចារណាលើការលើកឡើងរបស់លោកហ៊ុនសែនលោកថារដ្ឋសភានឹងចេញសេចក្តីជូនដំណឹងពាក់ព័ន្ធនឹងករណីនេះក្នុងពេលឆាប់ៗខាងមុខរឿងនេះគឺមានចិត្តនឹងហើយប៉ុន្តែគាត់ធ្វើប្រតិការគាត់មិនមកធ្វើការធម្មតាដូច្នេះហើយវាមិនមានតុល្យភាពរវាងគណៈបកទាំងពីរនេះវាមិនស្មើគ្នាអញ្ចឹងម្នាក់មានសិទ្ធិគិតទៅពីចំណេញខាងយោបាយម្នាក់ទៀតនឹងគឺថាចាំតរងអញ្ចឹងទៅវាមិនមានហៅថាសមត្ថភាពអញ្ចឹងហើយបានជាយើងទៅថ្មីឲ្យមានសមត្ថភាពនឹងហើយគិតគូរយ៉ាងណាឲ្យបានសមរម្យកន្លងមកតំណាងរាជគណៈបកប្រឆាំងបានកោះអញ្ជើញរដ្ឋមន្ត្រីមួយចំនួនឲ្យឆ្លើយបំភ្លឺក្នុងរដ្ឋសភាអំពីបញ្ហានិងភាពមិនប្រក្រតីមួយចំនួននៅក្នុងសង្គមទោះជាយ៉ាងណាក្រុមតំណាងរាជគណៈបកប្រឆាំងលើកឡើងថាភាគច្រើនចម្លើយពីរដ្ឋមន្ត្រីទាំងនោះមិនមានភាពច្បាស់លាស់មិនក្បោះក្បាយនិងមិនអាចទទួលយកបានរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការVOA ទីអង្គាសាឡាអូតូបានបើកសវនាការលើបណ្ដឹងជំទាស់របស់សកម្មជនការពារបរិស្ថាន3រូបរបស់ចលនាមេដាធម្មជាតិដែលបានប្តឹងប្រឆាំងការផ្ដន្ទាទោសរបស់តុលាការខេត្តកោះកុងព្រះរាជអាជ្ញាក្នុងសវនាការនោះបានស្នើតុលាការឲ្យបង្គាប់ឲ្យសកម្មជនទាំង3នោះអនុវត្តទោសដែលនៅសេសសល់សកម្មជនមួយរូបក្នុងចំណោមសកម្មជនទាំង3នាក់ហៅការស្នើរបស់ព្រះរាជអាជ្ញានេះថាជាការសងសឹកលោកហូលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រុមសកម្មជនបរិស្ថានទាំង3រូបនៃចលនាមេដាធម្មជាតិនិងមិនត្រឡប់មកកាន់ប្រទេសកម្ពុជានោះទេក្រោយពីសាលាឧទ្ធរបានបើកសវនាការកាលពីថ្ងៃអង្គារលើបណ្ដឹងជំទាស់របស់ពួកគេទៅលើការផ្ដន្ទាទោសរបស់តុលាការខេត្តកោះកុងនេះបើយោងតាមការបញ្ជាក់ពីសកម្មជនមួយរូបក្នុងចំណោមសកម្មជនទាំង3និងសាច់ញាតិរបស់សកម្មជនទាំង3រូបនេះក្រុមសកម្មជនទាំង3ដែលរួមមានលោកសាន់ម៉ាឡាលោកទ្រីសុវិគានិងលោកស៊ីមសំណាងបានចាកចេញពីប្រទេសកម្ពុជាកាលពីសប្តាហ៍មុនដើម្បីកិច្ចពិការចាប់ខ្លួនរបស់តុលាការខេត្តកោះកុងលោកសាន់ម៉ាឡាប្រាប់ VOA តាមការសន្ទនាលើបណ្ដាញសង្គម Facebook នៅថ្ងៃពុធនេះថាលោកនិងសកម្មជន2នាក់ផ្សេងទៀតនឹងមិនវិលត្រឡប់ចូលមកមាតុប្រទេសវិញនោះឡើយលោកថាក្រុមលោកត្រូវរងចាំរហូតដល់ពេលសាលាឧទ្ធរប្រកាសសាលិកាលើបណ្ដឹងរបស់ពួកគេនៅថ្ងៃទី15ខែកុម្ភៈខាងមុខនេះប្រសិនបើសាលិកាថ្ងៃទី15មិនមានបញ្ហាឬក៏មានការគម្រាមកំហែងសារជាថ្មីមកលើពួកយើងទាំង3នាក់ហ្នឹងគឺយើងនឹងត្រឡប់ទៅវិញក៏ប៉ុន្តែបើសាលិកានឹងសម្រេចថាឲ្យយើងទៅអនុវត្តទោសម្ដងទៀតបែរជាយើងមិនទាន់ត្រឡប់ទៅប្រទេសកម្ពុជាវិញទេក្នុងសកម្មភាពកាលពីថ្ងៃអង្គារនៅសាលាឧទ្ធរលោកព្រះរាជអាជ្ញាជាមេត
បានប្រាប់ក្រុមប្រឹក្សាជំនុំជម្រះថាសកម្មជនទាំង3គួរតែមកអនុវត្តទោសដែលនៅសេសសល់ដោយសារតុលាការមានភស្តុតាងគ្រប់គ្រាន់ក្នុងការចោទប្រកាន់ជនទាំង3ហើយភស្តុតាងនោះគឺត្រូវគ្នានឹងចម្លើយរបស់ជនរងគ្រោះនិងសាក្សីនានាបរិយាអញ្ញារូបនេះក៏បានស្នើចៅក្រុមឲ្យពិចារណាលើសំណើរបស់បរិយាអញ្ញារងរបស់តុលាការខេត្តកោះកុងដែលទាមទារឲ្យសកម្មជនទាំង3មកអនុវត្តទោសដែលត្រូវបានព្យួរដោយតុលាការខេត្តកោះកុង លោកសាន់ម៉ាឡាប្រាប់ VOA បន្ថែមថាការថ្លែងរបស់ព្រះអញ្ញាទំនងជាត្រូវបានធ្វើឡើងតាមការចង់បានរបស់អ្នកមានអំណាចដែលមានអាជីវកម្មបូមខ្សាច់ដោយតែយើងអ្នកគ្នាបានដឹងតឡាការត្រូវបានគេប្រើមករាប់ឆ្នាំហើយដើម្បីជាឧបករណ៍ក្នុងការគំរាមកំហែងដល់សកម្មជនបាទដូច្នេះខ្ញុំយល់ឃើញថាប្រកបជាអ្នកដែលមានអំណាច នៅពីក្រោយខ្នងរូបនេះបាទអ្នកដែលមានដំណាចរោស៊ីរត់ពុនខ្វាច់ហ្នឹងដោយសារតែខឹងជាមួយនឹងសកម្មជនមេដាធម្មជាតិដែលរំខានការរោស៊ីរបស់គេធ្វើឲ្យគេខាតចំណូលអស់រាប់ម៉ឺនដុល្លារហ្នឹងគេក៏ព្យាយាមហ្វុងហ្វឹកយើងតាមប្រព័ន្ធតុលាការកាលពីថ្ងៃអាទិត្យអង្គការសង្គមស៊ីវិលនិងសហគមន៍មានទំនាស់ដីធ្លីសរុប 48អំពាវនាវឲ្យសាលាឧទ្ធរបដិសេធសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុង ដែលបានផ្ដំទាទោសសកម្មជនការពារបរិស្ថានទាំង3ឲ្យជាប់ពន្ធនាគារចំនួន 18 ខែនិងពិន័យជាប្រាក់ជាង 100 លានរៀលសេចក្តីថ្លែងការណ៍រួមរបស់អង្គការសមាគមនិងសហគមន៍មានទំនាស់ដីធ្លីសរុបចំនួន 48 ស្ថាប័នចេញផ្សាយកាលពីថ្ងៃអាទិត្យបានឲ្យដឹងថាការសម្រេចរបស់តុលាការខេត្តកោះកុងធ្វើឡើងដោយពុំមានភស្តុតាងគ្រប់គ្រាន់ ដើម្បីចោទប្រកាន់អ្នកទាំងបីរូបនោះទេលើសពីនេះសង្គមស៊ីវិលក៏បានចាត់ទុកបទចោទលើអ្នកទាំងបីថាមានចរិតលក្ខណៈនយោបាយលោកសំចម្រើនមេធាវីការពារសកម្មជនទាំងបីបានប្រាប់ VOA នៅថ្ងៃពុធនេះថាលោកមិនអធិប្បាយទៅលើសកម្មភាពនាការដែលធ្វើឡើងកាលពីថ្ងៃអង្គារប៉ុន្តែលោកនឹងពិភាក្សាជាមួយកូនក្តីរបស់លោកនៅក្រោយការប្រកាសសារដីការបស់សាលាឧទ្ធរអ្នកស្រីថាសុភភរិយារបស់លោកស៊ីមសំណាង ប្រាប់ VOA ថាស្វាមីអ្នកស្រីនិងសកម្មជនពីររូបផ្សេងទៀតគូបន្តស្នាក់នៅក្រៅប្រទេសកម្ពុជាខណៈពេលដែលសាលាឧទ្ធរមិនទាន់ធ្វើការសម្រេចសេចក្តីលើបណ្ដឹងជំទាស់របស់សកម្មជនការពារបរិស្ថានទាំងបីរូបជាស្ថាពរសម្រាប់ខ្ញុំខ្ញុំគិតថាគាត់គូតែនៅដែលថាតែបើសិនជាយើងមកយើងអាចប្រឈមនឹងការជាប់ពន្ធនាគារម្ដងទៀតដែរថាពួកគាត់បានធ្វើរឿងដែរ សកម្មជនការពារបរិស្ថានទាំងបីរូបត្រូវបានតុលាការខេត្តកោះកុងកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល 18 ខែកាលពីខែកក្កដាឆ្នាំ 2016 ពីបទគំរាមកំហែងនិងធ្វើឲ្យខូចខាតប៉ុន្តែដោយសារពួកគេបានអនុវត្តទោសក្នុងពន្ធនាគារចំនួន 10 ខែនិង 15 ថ្ងៃហើយនោះតុលាការបានសម្រេចព្យួរទោសដែលនៅសេសសល់ហើយដោះលែងពួកគេឲ្យមានសេរីភាពវិញ លោកអិនគង្ជិតមន្ត្រីសម្របសម្រួលសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សលីកាដូនៅខេត្តកោះកុងប្រាប់ VOA កាលពីសប្តាហ៍មុនថាសកម្មជនទាំងបីរូបបានចាកចេញពីប្រទេសកម្ពុជាដោយហេតុបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួនលោកមានប្រសាសន៍ថាការចាកចេញនេះកើតមានឡើងបន្ទាប់ពីលោកសាន់ម៉ាឡាសកម្មជនម្នាក់ក្នុងចំណោមសកម្មជនទាំងបីរូបធ្វើការកាន់តែសកម្មដើម្បីទប់ស្កាត់សកម្មភាពបូមខ្សាច់នៅខេត្តកោះកុងលោកបន្ថែមថាពួកគេក៏ចូលរួមចំណែក ការពីប្រៃកោងកាំងផងដែរហើយការអធិប្បាយនានារបស់ពួកគេលើការនាំចេញខ្សាច់ទៅកាន់ប្រទេសសិង្ហបុរីដែលត្រូវបានគេរាយការណ៍ថាបានបាត់បង់ចំណូលប្រមាណ 700 លានដុល្លារសហរដ្ឋអាមេរិកនោះជាមូលហេតុដែលនាំឲ្យពួកគេចាកចេញពីប្រទេសរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington មន្ត្រីសង្ឃនិងអ្នកវិភាគសង្គមយល់ថាការអប់រំនិងវិន័យតឹងរឹងជាការចាំបាច់ដើម្បីថែរក្សាសាសនាព្រះសុំទោសព្រះពុទ្ធសាសនាព្រះសង្ឃនិងបុគ្គលមួយចំនួនបានធ្វើឲ្យប៉ះពាល់ដល់ភាពស្អាតស្អំរបស់សាសនាព្រះពុទ្ធដែលជាសាសនារបស់រដ្ឋដើម្បីថែរក្សាព្រះពុទ្ធសាសនាឲ្យបានគង់វង្សមន្ត្រីសង្ឃនិងអ្នកខ្លាំមើលសង្គមនិយាយថា ព្រះសង្ឃគួរទទួលការអប់រំដែលមានគុណភាពនិងគោរពវិន័យឲ្យបានតឹងរឹងកញ្ញាហ៊ានសុជិតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ
មន្ត្រីសង្គមនិងអ្នកវិភាគសង្គមបានលើកឡើងថាការអប់រំដែលមានគុណភាពវិន័យតឹងរ៉ឹងនិងទណ្ឌកម្មចំពោះការប្រព្រឹត្តខុសឆ្គងរបស់ព្រះសង្ឃនៅតាមវត្តអារាមគឺជាការចាំបាច់ដើម្បីធានាថាព្រះសង្ឃប្រនិបត្តិត្រឹមត្រូវតាមក្រឹត្យក្រមពុទ្ធសាសនាការលើកឡើងនេះធ្វើឡើងក្នុងឱកាសមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី25ដែលបានបញ្ចប់ទៅកាលពីថ្ងៃអង្គារម្សិលមិញនេះពេលកន្លងមកព្រះសង្ឃនិងបុគ្គលមួយចំនួនតូចដែលស្លៀកស្បង់ជីពរព្រះសង្ឃប្រព្រឹត្តអំពើល្មើសច្បាប់និងអសីលធម៌ជាអាចការលេងល្បែងស៊ីសងការប្រព្រឹត្តអំពើអនាចារការប្រើប្រាស់គ្រឿងញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមសកម្មភាពទាំងនេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ភាពស្អាតស្អំរបស់ព្រះពុទ្ធសាសនានៅកម្ពុជាគេនៅចាំមិនទាន់ផ្លេចកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ឃាតករដែលបានបាញ់សម្លាប់លោកបណ្ឌិតកែមលីបានអះអាងថាខ្លួនឈ្មោះជក់សម្លាប់ក៏ធ្លាប់បួសជាសង្ឃនៅក្នុងវត្តមួយចំនួនក្នុងខេត្តសៀមរាបដែរមុនពេលនោះចៅអធិការបានផ្សឹកនិងបណ្ដេញជក់សម្លាប់ដែលចៅអធិការស្គាល់ហើយជាអឿតអាងចេញពីវត្តដោយសារអឿតអាងមានទំនាក់ទំនងជាមួយស្រីនៅក្នុងវត្តលាក់គ្រោះកំភ្លើងនៅក្នុងវត្តនិងមិនគោរពតាមវិន័យព្រះសង្ឃកាលពីខែកញ្ញាឆ្នាំមុនព្រះចៅអធិការវត្តនិងព្រះសង្ឃ4អង្គនៅក្នុងវត្តមួយក្នុងខេត្តកំពង់ស្ពឺត្រូវបានចាប់ខ្លួននិងបញ្ជូនទៅតុលាការក្រោយពេលពួកគេប្រើប្រាស់គ្រឿងញៀនករណីដាច់ដោយឡែកមួយទៀតបានធ្វើឲ្យមានការភ្ញាក់ផ្អើលពេញផ្ទៃប្រទេសកាលពីឆ្នាំ2010អតីតសង្ឃណេតខៃក្នុងវត្តមួយនៅសង្កាត់ស្រះចកមានរឿងអាស្រូវដ៏លេចធ្លោមួយក្នុងក្រុងភ្នំពេញដោយសារតែអតីតសង្ឃអង្គនេះបានថតរូបវីដេអូស្រីជាច្រើនអ្នកខណៈដែលស្ត្រីទាំងនោះកំពុងងូតទឹកមុនអាក្រាតកាយអតីតសង្ឃណេតខៃត្រូវបានអាជ្ញាធរចាប់ខ្លួននិងត្រូវបានសម្រេចកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំចំពោះបទចោទផលិតនិងចែកចាយរូបអាភាសមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី25រៀបចំដោយក្រសួងធម្មការនិងសាសនារយៈពេល2ថ្ងៃដើមសប្តាហ៍នេះដើម្បីពិភាក្សារោគដំណោះស្រាយលើបញ្ហានានាដែលព្រះសង្ឃនៅកម្ពុជាកំពុងប្រឈមមន្ត្រីសង្ឃដែល VOA បានជួបសម្ភាសនៅក្នុងសន្និបាតនោះលើកឡើងថាមន្ត្រីសង្ឃនឹងចាត់វិធានការតឹងរ៉ឹងចំពោះព្រះសង្ឃណាដែលប្រព្រឹត្តខុសវិធានការទាំងនោះមានដូចជាការពិន័យទូន្មានចំពោះការប្រព្រឹត្តខុសឆ្គងកម្រិតស្រាលការចាប់សឹកនិងបញ្ជូនឲ្យអាជ្ញាធរដោះស្រាយតាមផ្លូវច្បាប់ចំពោះការប្រព្រឹត្តខុសធ្ងន់ធ្ងរព្រះសង្ឃមួយអង្គដែលបានចូលរួមក្នុងមហាសន្និបាតសង្ឃនេះថ្លែងថាក្នុងរយៈពេល10ឆ្នាំដែលព្រះអង្គគង់នៅព្រះសង្ឃនៅក្នុងវត្តអារាមពុំមានប្រព្រឹត្តអ្វីខុសធ្ងន់ធ្ងរឡើយក៏ប៉ុន្តែព្រះដេចគុណមានសង្ឃដីកាដោយសូមមិនបញ្ចេញឈ្មោះថាបើសិនព្រះសង្ឃអង្គណាធ្វើខុសធ្ងន់ធ្ងរព្រះសង្ឃនោះនឹងត្រូវចាប់សឹកនិងបញ្ជូនទៅអាជ្ញាធរមានសមត្ថកិច្ចតាមពិតទៅយើងអត់មានបញ្ហាអីផងព្រោះគណៈគ្រប់គ្រងរបស់គេមានគ្រប់គ្រាន់ឧទាហរណ៍ថាដូចជាលោកប្រព្រឹត្តខុសធ្ងន់ធ្ងរមិនអាចនឹងលើកលែងបានក៏មានការសឹកចោលនឹងព្រោះហេតុក៏ប្រកួតឲ្យសមត្ថកិច្ចគេបន្តទៀតទៅតាមច្បាប់ព្រះដេចគុណវ៉នវងជាចៅអធិការវត្តមួយរូបមកពីស្រុកសូត្រនិគមខេត្តសៀមរាបថ្លែងថាកង្វះការអប់រំគឺជាមូលហេតុដែលធ្វើឲ្យប្រសង់មួយចំនួនជ្រុលខ្លួនប្រព្រឹត្តខុសថាអកុសលប្រទេសយើងកំពុងតែអភិវឌ្ឍហើយបាត់អ្នកប្រាជ្ញដែលចេះពិតប្រាកដនោះលោកសុគតអស់លោកបាត់អស់ទៅទំពីក្បួនខ្នាតមួយចំនួនក៏ត្រូវបាត់បង់ទៅដូចជារៀបចំឡើងវិញអញ្ចឹងនឹងឲ្យបានការឆោតល្ងងការមិនប្រតិបត្តិឲ្យបានត្រឹមត្រូវវាហាក់បីដូចទៅរៀនតិចពេកខាងសាសនាបើនៅក្នុងផ្លូវសាសនាថាបើព្រះសង្ឃវាអាចកែបានបើនេះថាច្បាប់ខាងសាសនាយកមកអប់រំបានម្ដងពីរដងដល់ពីរច្រើនដងបានដែរព្រះដេចគុណវ៉ុនវងមានសង្ឃដែលកាបន្តទៀតថាស្ថាប័នអប់រំខាងពុទ្ធសាសនានៅកម្ពុជានៅមិនទាន់មានចំនួនគ្រប់គ្រាន់និងចំនួនព្រះសង្ឃដែលបន្តកានឡើងនោះទេដើម្បីឲ្យគ្រប់គ្រាន់លុះត្រាតែស្ថាប័នពុទ្ធសាសនានឹងឯករាជ្យហើយមានវិសាលភាពក្នុងការផ្សព្វផ្សាយធម៌វិន័យនឹងឲ្យស៊ីជម្រៅទៅក្នុងគូកបាលទស្សនៈរបស់ប្រជាពលរដ្ឋយើងនឹងខ្មែរយើងហើយបង្កើតសាលាបាលីអញ្ចឹងទៅដល់លោកចូលមករៀនទៅចេះដឹងទៅព្រះដេចគុណមានសង្ឃដីកាទៀតថាបុគ្គលដែលចង់បួសជាព្រះសង្ឃគួរតែតម្រូវឲ្យស្នាក់នៅនឹងរៀនសូត្រនៅវត្តរយៈពេលយ៉ាងហោចណាស់មួយឆ្នាំដើម្បីបញ្ជាក់ថាបុគ្គលនោះអាចគោរពតាមវិន័យព្រះសង្ឃបានត្រឹមត្រូវមុនពេលបុគ្គលនោះបួសជាសង្ឃអ្នកស្រីជាវណ្ណាតជាអ្នកវិភាគសង្គមបានលើកឡើងថាវត្តអារាមនីមួយៗគួរតែមានចំណាត់ការតឹងរ៉ឹងនិងមានវិន័យច្បាស់លាស់ដើម្បីកុំឲ្យបុគ្គលឆ្លៀតឱកាសមួយចំនួនប្រើប្រាស់អត្តសញ្ញាណជាព្រះសង្ឃបំផ្លាញភាពស្អាតស្អំរបស់ពុទ្ធសាសនាដែលថាមើលគុណភាពនោះជារឿងមួយជាប្រចាំចាំរៀងរាល់ថ្ងៃហើយគំរូត្រូវមកពីលើវត្តតាំងពីចៅអធិការហើយនឹងអាចារ្យគណៈកម្មការឯងដែលជាអ្នក
ช่วยมือช่วยตำรังให้และได้ช่วยมือช่วยตำรังคนไอ้นั่นก็กระทบตามที่ในประพุทธศาสนาได้เนี่ยสลายชีวันนาตัวตุยกัมพูชีบังการดังปริมาณนั่งปงรังคนอภิวรบประสังจีบิเซ่คือบังการสถาบันนั่งคนอภิวอับร่มดอกบประพุทธศาสนาอย่างนากระด้อยเนี่ยสลายชีวันนารุมหลักฐานปศบริษัทกัมพูชีมันกลัวปราบปราศเพียรเสด็จทางไตรมวยสอยสอยมือกันรอขนมปาริบอนนิโนเตโดยซาแต่ประสังเพชรันบานอนุวัตรมเตอร์ตามขบวนวินัยดอกบประสังเฮยกระทรวงธรรมการศาสนาอ่อยดังทางกระตรมดามชนามปีปอนดับดังปีนี้กัมพูชีมีวัดจำนวน7,000ดังมีประสังจำนวน72,000อังโลกอ้วงบิบอลแนะนำเปียกระทรวงธรรมการศาสนาไทยประวิโอเอทากันลองมอกเพชรันเนี่ยได้ประพฤติละเมอมันแมนจีประสังเปิดประกาศนุเตให้โลกทารอดทับปีบ้าบานจัดวิทยาการดับใบกัดบรรทอยจนชาวอากาศได้บ้านปราบปราศบางจีปอร์บอประสังนั่งประสังได้ประพฤติละเมอเนี่ยว่ามันแมนที่ลูกสองให้คนไหนกว่าชาวอากาศเยอะช่วงตัวตอนไอ้เด็กเสียนะนะที่เลยจับบานลงมาอ่ะนะยังยืนพูดลูกสองตัวได้ประพฤติไว้ไว้เขาน้องเด็กติดเชื้อหรือติดเชื้อพอตอนนี้ตามการที่สายชีวิตเยอะนะไอ้จิ้งจุ้งชาวสองคือสองลูกมีฉบับบองเหลือตามติดชีวิตสองนะนะได้ฉบับเป็นลายได้ปักวอลกับบอลมันเชื่อได้จากอิสระที่จะประพันธ์คือเป็นตัวสีฟังเลยดอกไทรหายดวงหนึ่งตะกุยมาเลยนะจ๊ะให้สบัดบ่าโลกอ้วงวิบอลเป็นแจ่เตียดหารอทับปีบ้าก็กำปองรัดบันตั้งนังคลอมมืออาการแต่เด็ดดอลจำพวกประสังบันไทม์เตียดดับใบกอซานตุ่มนกเจ็ดบอปดบริษัทไม้เลอประปุตศาสนาได้จิตศาสนารอดเรียกาปิริจตินิพนมเป้งเนียงขยมเฮียนสุจิตา VOA ต่อติดติดนี้โลกจังปูจินนังจูนปอดมีนอันตรายชิดบันจบสมันเชิญโลกปูจินบ้านขอบคุณวัฒนาติเฮียนนังปลีอิสราเอลบานปอดเราปอมขณีนักไทยปุ่นนี่นักนองดมันเวสเบงดับใบบันดังมนุษย์ปะหาหาสกุลซาได้กำปองรู้ในขนองดมันนักขอฉบับอยู่ที่อิสราเอลบานบัญชีมนุษย์ยังนุ่งอัจจะเจงปีดมันอาโมนาได้ตุลาการอิสราเอลบานสำรักในชนามปีปวนดับบุญทาเกียกาสถาปนาตีลมเนื้อในเลือดตักใดไอกระจนปาเลสไตน์เขาฉบับหายใจตายกำติดเจ้ามนุษย์จีนบาปชี้ยิ่งประชังบดบัญชีจินลีนี้ดอยกาดดเพลิงเจ้าดมทมอดับปลีหายหนึ่งดับดมทมอทมทมในตามเพลย์ลูกสตาฟันเดอร์มุสตูราไปสกัดชนพิเศษระบองการสหพิจิตรตัวมันตกปฏิเสธในเยธาลูกสังคมหนึ่งจับตามลางวิญญาการจอจาสันติเพียบในไทยที่มาเผยขายกงเพนี่การจอดจานในขนมตีกงเซนาวกาปีดมองมีกำลังทเวในทางไอตีปรำใบขายกงเพะก่อปัญไตโลกเดอมุสตูระบานเยกาไปทางอังกฤษทางโลกมันกึศทางคณะปฏิผู้กรมประชังหนึ่งเมียนบัญชีชมูระบอเนี่ยโจร่วมในขนมตกจอดจาตอนปีวิลเลตีโลกบานเยเตียท้าประสันบากรมประชังขมีนบัญชีชมูเนี่ยโจร่วมในทางไอตีปรำใบขายกงเพะในเตโลกนั่งถือบัญชีชมูได้ครูนัยได้รวมบัญชีกรบเพียกีจังอ้อประเทศนี้ถ้าประเทศสหรัฐอเมริกาโดนัลด์ทรัมป์บันไตตังโลกเนลกอสเซกจากกรมสหพันธ์รัฐโคโลราโดดำใบบำเพ็ญอาสนะตุลาการกัมพูสหรัฐอเมริกาได้บานในตุ่มเนจับตังปีจากกรมอันโตนิโอสกาเลียบานตัวมรณะเพียบในขายกงเพะกาปิชนามเตอร์โมกโลกประเทศนี้ทั้งประเทศสหรัฐอเมริกาโดนัลด์ทรัมป์บานประกาศการเจริญนิการไปยกทางอังกฤษในขนมปิทิพไซตามตุรตัวปีเศรษฐวิมีนได้บานในน้อมโลกโกสเซกทาจิจัยกรมเนตเตอร์กาอย่างคลั่งหายโลกประเทศนี้ทั้งประเทศบานเยจิธาและคณะสมบัติระบาดโลกออจานาโลกประเทศนี้ทั้งประเทศทรัมป์ก็บานเชื่อเรื่องโลกใจกรอมจิตใจกรอมตุลาการอุตโตรบรัฐบาลสหพันธ์ในขนมรถโคโลราโดนำใบบำเพ็ญมุกดำในใจกรอมตุลาการกัมพูชาในตุ่มนี้ประสันบัตรบาลอนามัดยอดพร้อมได้ประสิทธิ์เพียโลกนังการดำในจำนวนใจกรอมตุลาการอันโตนิโอสกาเลียได้บานตะตัวมรณะเพียบกาปีทั้งไงตีมาภัยขายกงเพะชนามปีปอนดับประมวยกันลาวหมดนี้កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com